បានលោកសរិមការពីមុនខួបមួយឆ្នាំនៃសង្គ្រាមរុស្ស៊ីអ៊ុយក្រែនគេបានមើលឃើញការសម្រេចរបស់លោកពូទីនតទៅនឹងរឿងនុយក្លេអ៊ែរថ្ងៃនេះចង់លំអិតថាតើអ្វីទៅដែលជាគោលបំណងសំខាន់របស់រុស្ស៊ីនៅក្នុងការដកខ្លួនចេញពីសន្ធិសញ្ញាដែលធ្លាប់មានជាមួយអាមេរិកនេះបាទបាទគោលបំណងសំខាន់របស់លោកវ្លាឌីមៀរពូទីនប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីដែលបានសម្រេចជាស្ថាពរក្នុងការដករុស្ស៊ីចេញពីកិច្ចព្រមព្រៀងជួយសន្ធិសញ្ញានុយក្លេអ៊ែរឬក៏គ្រប់គ្រងគ្រឿងយោធឧបករណ៍ជាមួយសហរដ្ឋអាមេរិកដែលគេហៅថា New Start ហ្នឹងគឺមានគោលបំណងពីរសំខាន់ជាងគេគោលបំណងទី1ដោយសារតែខាងប្រជាភាគីរុស្ស៊ីនឹងបានចោទប្រកាន់ទៅលើសហរដ្ឋអាមេរិកថាបំពានទៅលើការសន្យារបស់ខ្លួនទៅលើកិច្ចព្រមព្រៀងរបស់ខ្លួនដែលមានចំពោះប្រទេសរុស្ស៊ីកាលពីឆ្នាំ1997កន្លងទៅពីព្រោះក្រោយពីអតីតសហភាពសូវៀតបានដួលរលំទៅកាលពីឆ្នាំ1991ដល់ឆ្នាំ1997នេះសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនបានសន្យាជាមួយនឹងខាងប្រទេសរុស្ស៊ីគឺមិនពង្រីកសមាជិករបស់អង្គការ NATO ទៅដល់កាន់តំបន់អឺរ៉ុបខាងកើតទេពីព្រោះតំបន់អឺរ៉ុបខាងកើតនឹងវានៅក្បែរខាងរបស់ប្រទេសរុស្ស៊ីហើយអាមេរិកបានសន្យាបែបអញ្ចឹងហើយតែផ្ទុយទៅវិញនៅពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកកំពុងតែព្យាយាមអូសទាញប្រទេសជិតខាងរបស់ប្រទេសរុស្ស៊ីមានអ៊ុយក្រែនជាដើមនឹងឲ្យចូលទៅខាងខ្លួនដូចជាការពិចារណាពីការដាក់ប្រទេសអ៊ុយក្រែនជាសមាជិករបស់អង្គការ NATO ជាដើមដែលនេះជាចំណុចមួយដែលធ្វើឲ្យលោកវ្លាឌីមៀរពូទីនប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីនឹងសម្រេចដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរនឹងចំណុចមួយទៀតដោយសារតែឥទ្ធិពលភូមិសាស្ត្រនយោបាយដែលការប្រកួតប្រជែងរវាងមហាអំណាចទាំងពីរគឺនៅតែដដែលហើយមហាអំណាចទាំងពីរនេះធ្លាប់ប៉ះទង្គិចគ្នាម្ដងទៅហើយគេហៅ Nuclear Crisis គឺវិបត្តិនុយក្លេអ៊ែរកាលពីឆ្នាំ1962កន្លងទៅនោះដោយខាងអតីតសហភាពសូវៀតបានដាក់ពង្រាយគ្រាប់មីស៊ីលរាប់សិបដើមនៅប្រទេសគុយបាតម្រង់មុខឆ្ពោះទៅកាន់សហរដ្ឋអាមេរិកក្នុងគោលដៅកំទេចសហរដ្ឋអាមេរិកតែម្ដងហើយសហរដ្ឋអាមេរិកក៏ដាក់ពង្រាយគ្រាប់មីស៊ីលរាប់សិបដើមនៅប្រទេសទួរគីក្នុងគោលដៅវាយប្រហារកំទេចអតីតសហភាពសូវៀតដូចគ្នាប៉ុន្តែកាលនោះភាពតានតឹងឬក៏វិបត្តិមីស៊ីលរវាងសហរដ្ឋអាមេរិកនិងអតីតសហភាពសូវៀតបានដោះស្រាយចេញហើយនេះជាលើកទី2ហើយដែលមហាអំណាចនុយក្លេអ៊ែរពិភពលោកទាំងពីរប៉ះទង្គិចគ្នាម្ដងទៀតតាមរយៈលោកវ្លាឌីមៀរពូទីនប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីបានសម្រេចបញ្ចប់កិច្ចសន្ធិសញ្ញាគ្រប់គ្រងអាវុធនុយក្លេអ៊ែរ New Start បញ្ហានៅត្រង់ចេះបើតាមការលើកឡើងរបស់លោករ៉េបេកា ហែនរីក ដែលជាអ្នកជំនាញរបស់វិទ្យាស្ថាន Hudson Institute បានបញ្ជាក់ថាគ្រោះមហន្តរាយអាចនឹងកើនឡើងនៅលើពិភពលោកនឹងកើនឡើងនៅលើពិភពលោកនៅត្រង់ថាអ្វីត្បិតតែពិភពលោកនៅពេលបច្ចុប្បន្ននឹងមានអាវុធនុយក្លេអ៊ែរក្នុងដៃនៅក្នុងប្រទេសចំនួន9នៅលើពិភពលោកប៉ុន្តែក្នុងចំណោមនុយក្លេអ៊ែរដែលមានទាំងអស់ហ្នឹងមានតែសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីទេដែលមានច្រើនជាងគេរហូតដល់ 90% អញ្ចឹងប៉ះសិនបើភាគីទាំងពីរហ្នឹងបើប្រទេសមហាអំណាចនុយក្លេអ៊ែរទាំងពីរហ្នឹងមិនមានសន្ធិសញ្ញាជាមួយគ្នាមានន័យថាមិនមានការងារពាក់ព័ន្ធគ្នាក្នុងការគ្រប់គ្រងអាវុធនុយក្លេអ៊ែរទេនោះវិបត្តិនុយក្លេអ៊ែរអាចនឹងកើតឡើងដែលគេប្រើពាក្យថា
nuclear instability មានន័យថាអស្ថិរភាពអាវុធនុយក្លេអ៊ែរមានន័យថាប្រទេសរុស្ស៊ីចង់ពង្រាយយ៉ាងម៉េចដោយកាលពីឆ្នាំ1962នឹងគឺដូចគ្នាអញ្ចឹងមានន័យថាមាននុយក្លេអ៊ែរហើយខ្វះការគ្រប់គ្រងហើយតំណឹងខ្ញុំសូមបញ្ជាក់ជូនថាថ្មីត្បិតតែពិភពលោកយើងនេះមានអាវុធនុយក្លេអ៊ែរតាំងពីមុនឆ្នាំ1940នឹងត្រូវបានប្រើប្រាស់ម្ដងត្រូវបានវាយប្រហារម្ដងដោយសហរដ្ឋអាមេរិកទៅលើប្រទេសជប៉ុនចំនួន2គ្រាប់កាលពីឆ្នាំ1945ចាប់ពីនឹងមកពិភពលោកអត់ដែលប្រើសូម្បីតែម្ដងសោះនៅអាវុធនុយក្លេអ៊ែរតែសម័យនេះបើតាមលោករ៉េបីកា ហែនរីកបានបញ្ជាក់ថាគឺជាទស្សវត្សមួយដែលប្រឈមមុខខ្លាំងមែនទែនក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរដែលអ្នកដែលប្រើប្រាស់មុនគេគឺរុស្ស៊ីនិងអាមេរិកនេះតែម្ដងបើសិនជាភាពតានតឹងនៃប្រទេសមហាអំណាចទាំងពីរมันអាចត្រូវបានដោះស្រាយដោយសន្តិវិធីទេនោះបាទបាទលោកសរិមក្រោយពេលដែលលោក Vladimir Putin បានសម្រេចបែបនេះយើងអាចមើលឃើញថាលទ្ធភាពដែលរុស្ស៊ីអាចនឹងឈានទៅប្រើប្រាស់នៅអាវុធនុយក្លេអ៊ែរជាអ្វីដែលរុស្ស៊ីតែងតែគំរាមជារឿយៗចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងដែរនោះបាទនេះថាលទ្ធភាពដែលរុស្ស៊ីអាចឈានទៅប្រើនឹងគឺមានកាន់តែខ្ពស់ថែមទៀតហើយតាមើលការលើកឡើងក៏ដូចជាការសម្រេចថ្មីរបស់លោកពូទីននៅពេលនេះនឹងអាចធ្វើឲ្យសហរដ្ឋអាមេរិកមានការប្រែប្រួលចំហខ្លះទេក្នុងការផ្ដល់ជំនួយយោធាមកដល់អ៊ុយក្រែននោះបាទបាទចំពោះគោលចំហរបស់សហរដ្ឋអាមេរិកក្នុងការផ្ដល់ជំនួយគ្រឿងយោធាបង្កប់ផ្សេងផ្សេងឲ្យទៅខាងប្រទេសអ៊ុយក្រែនគឺនៅដដែលដោយលោកโจ Biden បានហៅការសម្រេចចិត្តរបស់លោក Vladimir Putin ថាជា big mistake គឺជាកំហុសធ្ងន់មួយដែលលោកពូទីនបានសម្រេចចិត្តបែបអញ្ចឹងហើយលោកโจ Biden ក៏បានបញ្ញាដែរថាអ្វីដែលជាគោលដៅរបស់សហរដ្ឋអាមេរិកក្នុងការផ្ដល់គ្រឿងយោធាបង្ករនិងផ្ដល់ផ្នែកហិរញ្ញវត្ថុក្នុងសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនឲ្យទៅប្រទេសអ៊ុយក្រែនក្នុងការវាយប្រហារជាមួយនឹងកងទ័ពរុស្ស៊ីគឺសហរដ្ឋអាមេរិកមិនផ្លាស់ប្ដូរចំហទេហើយភាពភ័យស្រួយនឹងចេះលោក Hack Jackson ដែលជាអ្នកជំនាញនៅ Hudson Institute ដដែលនឹងបានបញ្ជាក់ថាលោក Hack Jackson នឹងបានបញ្ជាក់ថាភាពភ័យស្រួយនៅត្រង់ត្នេះនៅត្រង់ថាក្នុងប្រតិបត្តិការសឹកពិសេសរបស់ប្រទេសរុស្ស៊ីចូលក្នុងប្រទេសអ៊ុយក្រែនចាប់តាមកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងទៅនឹងគឺខាងរុស្ស៊ីដណ្ដើមបានតំបន់4ពីខាងត្បូងនិងពីខាងកើតហើយពីខាងត្បូងនិងពីខាងកើតនឹងគឺត្រូវបានរុស្ស៊ីនឹងដាក់បញ្ចូលកាលពីខែកញ្ញាឆ្នាំ2022ដដែលប្រទេសរុស្ស៊ីបានដាក់បញ្ចូលក្នុងឧបសម្ព័ន្ធការដាក់បញ្ចូលតំបន់ដែលដដើមបានពីអ៊ុយក្រែនចូលក្នុងឧបសម្ព័ន្ធនឹងមានន័យថារុស្ស៊ីដាក់នៅក្រោមឆ័ត្រនុយក្លេអ៊ែរអញ្ចឹងភាពភ័យស្រួយនៅត្រង់ថាប្រសិនបើរុស្ស៊ីចាញ់សង្គ្រាមមិនបាច់ចាញ់សង្គ្រាមដល់គេវាយដល់ដីរុស្ស៊ីទេចាញ់សង្គ្រាមត្រឹមតែតំបន់4ដែលរុស្ស៊ីដដើមបានហើយដាក់បញ្ចូលជាឧបសម្ព័ន្ធនឹងក៏រុស្ស៊ីអាចប្រើប្រាស់អាវុធនុយក្លេអ៊ែរដែរហើយការប្រើប្រាស់អាវុធនុយក្លេអ៊ែររបស់ប្រទេសរុស្ស៊ីនឹងដូចជាលោក Vladimir Putin ក៏ដូចជាមន្ត្រីក្រាក់ក្រាក់របស់ប្រទេសរុស្ស៊ីបានបញ្ជាក់អញ្ចឹងគឺរុស្ស៊ីមិនមែនវាយតែប្រទេសអ៊ុយក្រែនទេសូម្បីតែប្រទេសដែលពាក់ព័ន្ធប្រទេសដែលផ្ដល់អាវុធឲ្យទៅខាងប្រទេសអ៊ុយក្រែនក្នុងការវាយទៅដល់ដីរុស្ស៊ីក៏ជាប្រទេសគោលដៅក្នុងការវាយប្រហារដោយអាវុធនុយក្លេអ៊ែរដែរអញ្ចឹងភាពភ័យស្រួយខ្លាំងជាងគេនៅត្រង់ថាបើអាមេរិកនិងសម្ព័ន្ធមិត្តផ្ដល់គ្រឿងយុទ្ធភ័ក្រឲ្យទៅខាងកងទ័ពអ៊ុយក្រែនហើយកងទ័ពអ៊ុយក្រែនវាយដណ្ដើមយកដីខ្លួនឯងបានវិញនោះគឺការប្រើប្រាស់អាវុធនុយក្លេអ៊ែរអាចនឹងកើតមានដោយសារតែខាងរុស្ស៊ីបានដាក់ចូលទឹកដីទាំង4តំបន់ក្នុងដំបូលនុយក្លេអ៊ែររួចស្រេចទៅហើយបាទ
បាទសូមអរគុណលោកសរិមយើងបន្តតាមដានបន្តទៀតអំពីស្ថានភាពសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននេះជម្រាបលាបាទអរគុណ